ចាខ្ញុំឈ្មោះពូកំលែងខ្ញុំមកពីខាងពុតិកៈសមាគមកម្ពុជារដ្ឋធ្វើឲ្យយើងនឹងបានជ្រះថាទៅលើនៅក្នុងផ្លូវធម៌ទី1ធ្វើឲ្យយើងចិត្តស្ងប់ទី2ធ្វើឲ្យយើងឧបមាថាបើសិនជាយើងមានចិត្តជាមួយឪពុកម្ដាយឬក៏ចិត្តជាមួយអ្នកដតីផ្សេងទៀតដែលយើងអត់ល្អនៅពេលដែលយើងមកបួសជាសាវតីហ្នឹងគឺយើងជ្រះថ្លាហើយយើងអាចសាយពីសាវតីហ្នឹងឲ្យគេបានដឹងថាការបំពុះកុលបុត្រកុលធីតាហ្នឹងគឺល្អសម្រាប់មនុស្សទូទៅសម្រាប់ប្រជាជនទាំងអស់គ្នាដែលគាត់មានបើអ្នកណាគេមានចិត្តជ្រះថ្លាអ្នកណាគេនេះអីគេអាចមកបួសបានពួកអីធម៌ហ្នឹងគឺពេលដែលយើងរៀនយើងដឹងយើងអត់នេះទេប៉ុន្តែនៅពេលដែលយើងមកស្ដាប់អធម៌លោកមានសង្ឃដីកាគឺគាត់តែងតែប្រៀនប្រដៅយើងឲ្យដាក់ឲ្យយើងដើរទៅផ្លូវល្អហើយឲ្យយើងចេះគោរពឪពុកម្ដាយឲ្យយើងចេះដឹងពីធម៌ប្រពុតឲ្យយើងចេះស្គាល់អ្វីដែលនៅក្នុងប្រពុតសាសនាហ្នឹងបន្ទាប់ពីការបួសខ្ញុំអាចរួមចំណែកក្នុងការឲ្យគេនឹងមានចិត្តចូលរួមក្នុងការបំពុះកុលបុត្រកុលធីតាឲ្យបានច្រើននៅក្នុងឆ្នាំក្រោយយើងអាចនឹងមានទៀតអញ្ចឹងសូមឲ្យគាត់នឹងពេលណាដែលគាត់មានចិត្តជ្រះថ្លាអាចឲ្យគាត់នឹងអញ្ជើញមកបំពុះទៅពួកអីវាជាបុណ្យប្របីនៃរបស់ខ្មែរយើងឯពីបរមរាណមកគឺគេតែងតែបំពុះកុលបុត្រកុលធីតានឹងហើយនៅពេលដែលយើងបួសទៅគឺចិត្តយើងល្អយើងដើរក្នុងផ្លូវល្អក្នុងផ្លូវព្រះធម៌យើងស្ដាប់ធម៌បានច្រើនអញ្ចឹងធ្វើឲ្យយើងហ្នឹងគឺល្អខ្លួនឯងនឹងវាវិវត្តខ្លួនតទៅមុខជាចុងក្រោយខ្ញុំក៏អរគុណតាដាសម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលគាត់តែងតែជួយជ្រែងដល់យុវជនហើយដល់ប្រជាជនទាំងអស់គ្នាដែលធ្វើឲ្យប្រទេសកម្ពុជាយើងរឹងមាំ